បុគ្គលណាមួយនៅទីណាស្រុកណាក្តីកាលណាមានការទទួលមរណកាលទៅកាន់លោកខាងមុខក្នុងការប្រត់ប្រាស់គ្នានោះសេចក្តីទុក្ខតែងតែគ្របដណ្ដប់មកលើមនុស្សដែលរស់ទាំងអស់ដែលស្គាល់គ្នារាប់អានគ្នាតែងតែមានទឹកចិត្តនឹងការទុក្ខសុខទុក្ខសោកសឹកសួលគ្រប់តែគ្នាទៅតាមនិស្ស័យរបស់សត្វលោកក្នុងឱកាសនេះគឺញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់មានទឹកចិត្តស្រយុតស្រយ៉ង់នឹកសំណោះស្ដាយអាល័យចំពោះឧបាសកស្រីឆ្វេងនេះយ៉ាងខ្លាំងបំផុតតែនឹងឯងដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាការនិរះប្រត់ប្រាស់ចាកសត្វនិងសង្ខារដែលជាទីស្រឡាញ់ណាសេចក្តីទុក្ខរមែងក្រោបសង្កត់ដល់មនុស្សដែលរស់ដែលមិនទាន់ទទួលមរណកាលណាពីព្រោះការដែលលះលោកទៅនេះគ្មានវិធីណានឹងបានវិលត្រឡប់មកជួបគ្នាសាជាថ្មីទៀតអត់មានទេដាច់ស្រឡះចេញពីគ្នាទោះបីជាកូនចៅញាតិមិត្តទាំងអស់ប្រាថ្នាចង់ជួបនឹងឧបាសកស្រីឆេងហ្នឹងក៏គ្មានវិធីណាដែលនឹងធ្វើដំណើរទៅជួបបានទេឧបាសកស្រីឆេងក៏ដូចតែគ្នាអញ្ជើញទៅកាន់លោកខាងមុខឲ្យក៏មិនដែលត្រឡប់មកជួបមុខនឹងភរិយានិងកូនប្រុសស្រីញាតិមិត្តទាំងអស់នៅក្នុងស្រុកស្ទូងផ្សារស្ទូងក៏អត់ដាច់ស្រឡះទាំងអស់ក្នុងបច្ចុប្បន្ននេះមានគ្រឿងបច្ចេកវិទ្យាគេដូចទូរស័ព្ទដែលយើងប្រើប្រាស់ទាំងអស់គ្នានេះទូរស័ព្ទនេះយើងអាចទាក់ទងរវាងមនុស្សនិងមនុស្សបានក៏តែខុសពីមនុស្សអត់ទាក់ទងបានទេដូចជាមនុស្សដែលរស់នៅទោះបីនៅស្រុកណាប្រទេសណាក៏យើងអាចទាក់ទងប្រស្រ័យគ្នាបានទៅវិញទៅមកដូចជាព្រះភិក្ខុស្រីពោធិហេងលោកនៅឯប្រទេសញូហ្សេឡង់គ្រាន់តែញោមប្រុសទទួលមរណកាលព្រាមបងប្អូនប្រគេនតំណែងទៅលោកដឹងព្រាមទទួលបានព័ត៌មានព្រាមបាននិមន្តមកកាន់ប្រទេសកម្ពុជានៅស្រុកស្ទូងនេះគេបានព្រាមនិយាយពីគ្រឿងបច្ចេកវិទ្យាណាឲ្យតែមនុស្សរស់ដូចគ្នានៅស្រុកណាក៏ទាក់ទងគ្នាបានដែរតែសម្រាប់អ្នកដែលលះលោកទៅហើយมันមានពិធីទេបងมันអាចទាក់ទងគ្នាបានដាច់ស្រឡះចេញពីគ្នាទាំងអស់បានន័យថាការនិរះប្រត់ប្រាស់គ្នាក្នុងឱកាសនេះគឺវែងឆ្ងាយណាស់มันមានសង្ឃឹមទេបងបើសិនណាយើងបែកបាក់គ្នាក្នុងពេលដែលរស់នៅជីវិតដូចគ្នាទៅដល់ឯណាក៏គ្រាន់តែមានពេលមកជួបគ្នាបានដែរឧទាហរណ៍ដូចជាព្រះភិក្ខុស្រីពោធិគ្រាន់តែញោមប្រុសទទួលមរណកាលព្រាមសាច់ញាតិផ្ដល់ព័ត៌មាននោះមកដល់ព្រាមដែរទាក់ទងគ្នាបានព្រោះតែអ្នកដែលលះលោកទៅអត់មានពិធីទេគ្មានសង្ឃឹមទេបងម្ល៉េះហើយសេចក្តីទុក្ខទាំងបានត្រូវគ្របសង្កត់មកលើកូនចៅសាច់ញាតិទាំងអស់ក៏សំណោះសំណៅអាល័យដូចជាភរិយាក្តីកូនចៅក្តីដូចភរិយាបាសិកាគង់ភេងនេះចេះតែគាត់ស្រឡាញ់គ្នាតាំងពីនៅយុវវ័យក្មេងមកម្ល៉េះបានរៀបចំសំគុំគ្នាជាគូសកលរួមរស់សុខទុក្ខជាមួយនឹងគ្នាពលរហូតដល់មកអាយុជាង80រៀងខ្លួនហើយនេះសេចក្តីស្រឡាញ់ចិត្តស្និទ្ធក្នុងចិត្តរបស់គាត់គឺមានស្ថិរភាពល្អណាស់ណាញោមញាតិ
តែក៏រួមរស់នៅជាមួយគ្នាតែអាយុ80ជាងអត់បែកបាក់គ្នាទៅណាសម្រាប់អ្នកដទៃទៀតដែលមានគូសកលនៅក្មេងៗហ្នឹងការស្រឡាញ់ហ្នឹងមិនទាន់មានស្ថិរភាពទេគ្រាន់តែស្រឡាញ់បណ្ដោះអាសន្នមិនបានអាត្មាថាបណ្ដោះអាសន្ននៅខ្លះនៅជាមួយគ្នាមានកូនមួយកូនពីរទៅក៏បែកបាក់មិនដែរធៀងតែបណ្ដាការស្រឡាញ់ហ្នឹងมันមានស្ថិរភាពទេឧបាសកស្រីឆេងនិងឧបាសិកាគង់ពេងបានមានស្ថិរភាពរបស់គាត់ពលរួមរស់សុខទុក្ខគ្នាតែជីវិតចុងក្រោយដែលត្រូវបែកបាក់គ្នាទៅតាមប្រពៃណីរបស់ខ្លួនញោមញាតិពុទ្ធបរិស័ទទាំងឡាយទុកធំរបស់មនុស្សយើងនេះគ្រប់គ្នាទាំងអស់គឺការកើតការចាស់ការឈឺការស្លាប់នេះជាទុកធំបំផុតផងតែព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងដូចជាឧបាសកពងភេងឧបាសកស្រីឆេងនេះគាត់បានទទួលគ្រប់អស់ហើយណាយកញាតិ4ហ្នឹងកើតក៏កើតរួចហើយចាស់ក៏ចាស់ហើយឈឺក៏ឈឺហើយស្លាប់គ្រប់ទាំងអស់ទទួលគ្រប់ទៅតាមត្រៃលក្ខធម៌និងអនិច្ចំទុក្ខំអនត្តាទទួលគ្រប់នៅឡើយតែយើងគ្រប់គ្នាទាំងអស់យើងគ្រប់គ្នាទាំងអស់នេះកើតរួចហើយចាស់កំពុងតែចាស់ឈឺកំពុងតែឈឺនៅតែមួយទេណាញញាតិអត់មាននៅច្រើនទេប្រយ័ត្នញោមញាតិខ្លះអត់បានគិតទេអត់បានគិតថាអញកើតរួចហើយចាស់កំពុងតែចាស់ឈឺកំពុងតែឈឺនៅតែមួយញោមញាតិមកមានអីសង្ឃឹមដល់តែណាបើក្មេងៗទៅកុមារមិនទឹកថាកុមារអាយុវ័យថានឹងនៅកើតទេចាស់ឈឺនៅឆ្ងាយបន្តិចតែយូរទៅថ្ងៃខែតែប្រព្រឹត្តទៅវាចេះតែរូបរាងកាយសង្ខារចេះតែប្រព្រឹត្តទៅបោកខិតទៅរកចាស់រកឈឺរកស្លាប់ប៉ុន្តែអត់បានដឹងខ្លួនទេពេលឥឡូវហ្នឹងយើងទាំងអស់គ្នានេះញោមញាតិអត់កំពុងតែនឹករលឹកដល់ទៅឧបាសកស្រីឆ្វេងដែលលាលោទៅហើយគឺម្នាក់ដែលអញ្ជើញមកប្រជុំក្នុងទីនេះគឺទឹកចិត្តគឺចំពោះនឹករលឹកចំពោះឧបាសកស្រីឆ្វេងដែលលាលោទៅណាប៉ុន្តែឧបាសកស្រីឆ្វេងអត់បានទទួលការនឹករលឹកការគិតគូរដល់កើតអត់មានទេយើងអ្នករស់ទេណាដែលយើងកើតញោមញាតិឧបាសកស្រីចេញទៅកាន់ទីកំណើតមួយនឹងបដិសន្ធិក្នុងកំណើតមួយកើតអត់បានដឹងទទួលឮតែយើងទាំងអស់គ្នាជាភរិយាជាកូនជាចៅអ្វីនឹងនឹករលឹកសោកស្ដាយប្រកាសអត់បានទទួលស្គាល់ទេកើតទៅសោយសេចក្តីសោកឬក៏រស់នៅក្នុងភពមួយថ្មីដាច់ស្រឡះតែយើងរកគ្នាតែកើតទុកកន្ទក់កន្ទិញនឹករលឹកអាឡោះអាឡៃកើតហ្នឹងនេះជារឿងពេញណាញោមញាតិគាត់អត់បានទទួលដឹងឮទេសូម្បីតែកូនចៅទាំងអស់កំពុងតែប្រារព្ធពិធីកម្មនេះមានញោមញាតិមកកកកក្រឹកកក្រែងនៅគេអថានក៏គាត់អត់បានទទួលដឹងឮទេតែចាស់តែយើងមនុស្សរស់តើប៉ុន្តែយើងត្រូវប្រារព្ធពិធីនេះទៅតាមលំអាននៃពុទ្ធសាសនាតែព្រះសម្មាសម្ពុទ្ធសម្ដែងទូលមានព្រានបដៅឲ្យមនុស្សនឹងដឹងគុណដល់ពុព្វការីជនរបស់យើងទាំងអស់គ្នាណាដឹងគុណមិនដឹងគុណនៅថ្ងៃនេះទេណាញោមញាតិពេលដែលស្លាប់ទេណា
ពុទ្ធលោកបញ្រៀនឲ្យយើងដឹងគុណតាំងពីលោកនៅរស់ម្ល៉េះនេះជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធលោកបញ្រៀនកូនប្រុសកូនស្រីទាំងអស់ព្រោះឲ្យសង្គ្រោះឲ្យជួយដល់លោកឪពុកអ្នកម្ដាយនោះក៏នេះជាមេរៀនរបស់ពុទ្ធជួយសង្គ្រោះយ៉ាងម៉េចឥឡូវឧបាសកស្រីឆេងគាត់ទទួលមរណកាលទៅកាន់លោកខាងមួយមើលមិនឃើញទេនេះឧបាសិកានេះណាអូកងភេងនេះនៅចងោណាសួរថាជីវិតដែលគាត់រស់នៅក្នុងវិទ្យាចាស់ក្រំគ្រានេះថាម៉េចថាពិបាកណាស់ណាយើងមានបានឃើញស្រាប់ទេតួយ៉ាងគាត់អង្គុយឲ្យយើងឃើញហើយសំបីតែក្រោកគេលើកចាប់គ្រាចុះគ្រាឡើងមិនមានបានដល់ខ្លួនឯងណាមកហូបអាហារបាយទឹកគេក៏បញ្ចុកគេបំរើតែទាំងអស់នៃជីវិតដែលចាស់ក្រំគ្រានេះមានជំងឺលំបាកណាស់ផងព្រោះនឹងព្រះសម្មាសម្ពុទ្ធលោកបញ្រៀនកូនប្រុសស្រីឲ្យសង្គ្រោះលោកឪពុកអ្នកម្ដាយរបស់ខ្លួនហ្នឹងដូចជាបាសកគង់ភេងក្តីអបាសិកាគង់ភេងបាសកស្រីឆេងក្តីបាសិកាគង់ភេងក្តីកាលដែលគាត់មានជីវិតរស់នៅឡើយហើយជារាត្រុតត្រោមក្របសង្កត់ខ្លាំងគាត់ធ្វើអីអត់កើតទេណាយគាត់ត្រូវទទួលការទំនុកបំរុងថែរក្សាពីកូនប្រុសកូនស្រីរបស់បានកើតហ្នឹងព្រះសម្មាសម្ពុទ្ធលោកបញ្រៀនកូនទី1នឹងសូមឲ្យកូននឹងថែរក្សាចិញ្ចឹមលោកឪពុកអ្នកម្ដាយដែលកើតមានវ័យចាស់ជារីហើយហ្នឹងបងនេះហ្នឹងបងដែលលោកឲ្យសង្គ្រោះមិនដំបងក្នុងពេលដែលគាត់រស់នៅចាស់ជារីហើយធ្វើអីយើងមើលអត់ធ្វើឲ្យបានដែរបើគាត់តែមានតែទាំងហើមដកចេញចូលប្រហែលធ្វើអីសំបីតែក្រោកដើរក៏កូនគេមកគ្រាតែបានទៅរួចថាវាអស់លទ្ធភាពជារាក្រំគ្រាលំបាកណាស់ញោមញាតសម្រាប់មនុស្សយើងគ្រប់គ្នាហ្នឹងបើនៅក្មេងៗអត់ដឹងទេតែចាស់ដូចគ្នាបានដឹងមកអានជារាត្រោមមកបើគឺវាឈឺចុកចាប់រួចស្ពឹកសពន់ផ្សព្វពេញតែខ្លួននឹងឯងនេះជាសេចក្តីទុក្ខអានេះជារាចុះតរឹមឈឺទៀតសង្កត់ទៅលើអាជារាទៀតតើពិបាកយ៉ាងណានឹងមកព្រះសម្មាសម្ពុទ្ធលោកបញ្រៀនកូនប្រុសស្រីឲ្យសង្គ្រោះចិញ្ចឹមលោកឪពុកអ្នកម្ដាយរបស់ខ្លួនក្នុងវ័យដែលលោកចាស់ជារាឲ្យលោករស់នៅបានស្រួលដោយសារការទំនុកបំរុងគ្រប់គ្រងរបស់កូនប្រុសកូនស្រីហ្នឹងជាកូនរបស់ប្រកបដែលកើតចិញ្ចឹមមកតាំងពីយើងប្រសូតមកមួយថ្ងៃមកហ្នឹងលោកធ្វើកិច្ចការងារដល់ក្រៃលែងលំបាកមកលើយើងណាបងនេះក៏តស៊ូចិញ្ចឹមយើងដល់ពេលឲ្យយើងចិញ្ចឹមក៏វិញអត់ពិបាកដោយការកិនចិញ្ចឹមយើងទេណាបើកិនចិញ្ចឹមយើងពិបាកយើងកើតមកយើងប្រសូតចេញមកពីមួយថ្ងៃមកទល់នឹងអាយុជាង20ឆ្នាំមួយហ្នឹងឃើញសេចក្តីទុក្ខរបស់គាត់ណាយើងតាំងពីប្រសូតមួយថ្ងៃមកទល់អាយុជាង20រៀងខ្លួនតរឹមមានគូសកលណាក្នុងកំឡុងនោះយើងប្រើប្រាស់គ្រឿងឧបភោគបរិភោគរបស់បានកើតទាំងអស់ហ្នឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងឡាអាត្មាសម្ដែងរឿងនោះក៏កោកកាយបើកបង្ហាញដល់ញោមញាតឲ្យឃើញយើងកូនរបស់គាត់ព្រះពុទ្ធលោកថាមនុស្សទាំងអស់វាជាប់ជំពាក់ដោយវត្ថុ4យ៉ាងទី1គឺសម្ពត់ខោអាវទី2គឺមហូបអាហារទី3គេហដ្ឋានទេសម្បែងទី4ឆ្នាំជាបារោគតែញោមទៀតតែថាបច្ច័យ4ហ្នឹងណាបើឡើងមិននិយាយបច្ច័យ4នោះនិយាយបច្ច័យ4ញោមថាបច្ច័យ4សម្រាប់តែប្រសង់ទេបើថាវត្ថុ4យ៉ាងបានវាស្មើទូទៅទាំងអស់
วัตถุบุญอย่างนี่ยังมีเป็นสมาสัมพุทธสมได้ถ้าอ้อยแต่มโนเราเลิกแผนได้เชียนหน้ากับเราชี้อัดรู้จะได้ยังมีเนี่ยเมื่อได้เชียนหน้าได้สรานเชียนหน้าได้มันบริโภคอาหารเชียนหน้ามโนหน้าได้มันเมียนเตสมัยได้เจ้าก่อนมโนหน้าได้ชื่อให้มันโรธนำหมกเชียบาทอันนั้นนะตำราการสำหรับมโนเติมมโนหนึ่งรอนเอาปานสรุปไว้วัตถุบุญอย่างนี่ยืงโกนได้การมาปีมาไทยจะเที่ยงมาเอ้ยยังเมียนไอ้ปานโรยน่ะคือหลับบ่ลูกเอาปุ๊บเนี่ยมาได้คือบาสะสไลเชนเนาะบาสะกวงเองกับเราเปลี่ยนสไลอันนั้นยังปราประกันอันนั้นยังแต่มันเนี่ยมาเจ้าโกนประมาณนั่นก็ประมาณนี่ไปมาตะบ่อยโกนปูนยังมาบุญเนี่ยแต่ปราปปนาเอ้ยโลกพวกเนี่ยปราได้ทั้งอันได้นะในเมียนทั้งทุนจรันนังโกนปราแล้วพอได้เกิดเราบานมาแต่ก็อย่างละพอได้เกิดเราบานมาเกิดปราลุ่นเกิดเพราะอ้อยโกนเจ้าปราทั้งเนี่ยมือปปนาเต่าอันนี้ก็หาแต่คุณอุปการะเราบอกมันเกิดเตียงเพลาสัมเพระเตียงเพลาจัดโตได้สลันโกนนังเราตีมันพอเมียนเนี่ยต่อนี่ก็หาแต่คนเกิดลำบากนะพ่อไปสมัยเกิดพ่อเมียนถึงแจ้จำได้ไปเชี่ยแจ้ได้ไอ้ก็เราตอนนั้นกำลังเราบอกกันเฮ้ยปุ่นลีไซมันเชื่อมโกนเราตัวบูดนะเป็นแน่เป็นตะโกนเนียนการลำบากตะโกนอมหลังเกิดก็เตาเจริญนักรบสกัดเว้ยเตียบอย่างโกนน้องวีเวลุนเลือดลางอาจจะรานนางปิ้งกับมอมปิ้งกันหรอกไอ้เจ้าน้องก็เมียนกูเมียนสกัดนะบอกรูปเรียงกายบอกก็ว่าเราสลัดเจ้าไทยในเบียดโดนมวยล้างมวยเจ้าจ้ะเนี่ยเคยเราสักใครเพียรเจษฎาเรายังมือต้องออกกันเนี่ยบักเมียนโกนไปบันเชียมไทยซาที่กำมาจะรอนาบ้านเลยก็เมียนฟื้นมาโฮไปห้านาบ้านตัวเธอไอ้บ้านไม่ต้องรอไปการรอดบอกกันนี้มายังสำลังเมื่อพิจารณาตามเธอแต่ทั้งโดยเกิดคุยจำแต่ไงหน้าแต่สิ่งใดสลับเอาดอลมันก็ไม่เท่กันเอาจักเยอะมาดอกเมื่อตอนนั้นก็คุยจำแต่เงบไงหน้าแต่เราเงบมาก็เงบแต่ก็ไม่ถึงกันยังเมื่อต้องพิจารณาเคยแต่จังพอนึกความเป็นสมาสัมพุทธเอาไอ้โกนเชมตุ่มนุบร้องโลบุกเนี่ยมาได้ล้วนน้องปอกเราบำราชิเชี่ยมเกิดนั่งกลมอ้อยเกิดเมียนนั่งหนักออกทางขนมชัดไอ้โดนการเกิดเชี่ยมยืนอย่างไรยืนตรงนุกของเรากดควงเราวัตถุบุญอย่างดังเกิดขนมชีวิตได้ลูกรอดเราเพราะนั้นตีมูใหญ่แต่พอปุ่นลูกเป็นเรียนก่อนประกอบสไลที่ปีถ้ามาโกนปรากฏใส่ดังทะลุปูนได้ก็จังบ้านไอ้ผมนอนจัดแล้วบอกก็จังบ้านไอ้จะหายเธออัตตาเลยก็นั้นนึกจังบ้านมาเธอว่ามันเกิดปูจังบ้านในบ้านโนโกนปรากฏใส่เลือหายมันเท่าเพื่อเชื่อมันลือเลยอย่าเลือก็มันเท่าเพื่อเชื่อมันลือเท่าตัวตูดังในวัตถุอมนอนไอ้เกิดจังบ้านปรับโอนปรับปอนเยอะถ้าเราปุกไม้ก็จังบ้านในโนอันนั้นเนี่ยตีเราว่าโกนเนี่ยเราทำไกลกลางเนี่ยเราบอกมันเกิดอ้อยสำรันเราตามปมน้องเราบอกจัดเกิดนะนี่นะก็ยังเราตัวยังจังบ้านไอ้เกิดปมเป็นยังบ้านต่างออกไอ้ยังจังบ้านก็ต่างออกจะเราก็จัดเพื่อมันก็จังบ้านยังอัดบ้านปมเป็นเราปมน้องเราบอกเกิดนั่งเป้าอันนั้นเนี่ยอัดเชียนเนี่ยดังคนตาคนเตะเนื่องผมพ้นลูกเป็นเรียนยังหรือแต่ก็จังบ้านไอ้เท่าตัวเรานั่งยังมองอ้อยเกิดก็จังเพื่อไอ้เพื่อกลางเงี้ยนั่งชุนกันเที่ยวมาท่าก็จัง
និមន្តប្រសង់មកសង្ឃទានក៏ដីឬក៏ចង់ទៅវត្តស្មាទានសិលចង់ធ្វើអីទៅឬត្រូវធ្វើកិច្ចការងារដែលក៏ចង់បំពេញឲ្យបានត្រូវចាត់មកហ្នឹងនៅទី2ហើយទី3ឲ្យយើងជាកូននឹងថែរក្សាពូជពងវង្សត្រកូលរបស់បង្កើតដែលជាត្រកូលសប្បុរសត្រកូលសប្បុរសល្អអ្នកមានត្រកូលរបស់កើតមានទានមានសិលមានសាសនាកើតជឿកម្មជឿផលជឿបុណ្យជឿបាបសរុបសេចក្ដីថាអ្នកដែលកាន់ពុទ្ធសាសនាជឿព្រះសម្មាសម្ពុទ្ធល្អតាំងពីម៉ែឪកើតមករហូតដល់មកកើតដល់ត្រកូលល្អត្រូវយើងថែរក្សាពូជពងវង្សត្រកូលបើចិនគេថាថែរក្សាយីហោញោមញាតិចិនគេថាយីហោខ្មែរថាត្រកូលឲ្យបានល្អប៉ុណ្ណឹងជាតួនាទីរបស់កូនប្រុសស្រីបើបាសក់ស្រីឆេងបាសិកាគង់ពេញនេះគិតប្រព្រឹត្តយ៉ាងណាលំនាំល្អជឿសាសនាណាយើងត្រូវថែរក្សាលំអានត្រកូលរបស់គាត់ឲ្យបានក៏កុំឲ្យអត់ពីគាត់ទៅយើងកូនចៅក៏លះបង់ទាំងអស់អត់បានគោរពក្នុងធ្វើក្នុងទានក្នុងសិលអ្វីជាប្រពៃណីរបស់ពុទ្ធសាសនាឈ្មោះថាយើងធ្វើពូជពងវង្សត្រកូលនោះឲ្យជ្រៀតចោលខូចដោយសារយើងហើយបងអានឹងបើតាមច្បាប់ពុទ្ធសាសនាយើងកូនប្រព្រឹត្តបែបនោះក៏នឹងមានទោសដែរបងបើយើងបំផ្លាញត្រកូលដែលល្អឲ្យជ្រៀតថោកទាបដោយសារយើងអានឹងទី3ទី4ត្រូវចាំពាក្យទូលមានព្រានបដៅរបស់ពលលោកដែលលោកតែងទូលមានយើងតាំងពីនៅតូចគាត់ឃើញយើងធ្វើអ្វីវាខុសមិនសមរម្យគាត់ហាម5ថានឹងកុំធ្វើកូនរបៀបដេកដើរឈោងអង្គុយស្ដីយ៉ាងនេះមិនត្រឹមត្រូវទេមិនមែនភាសាជាអ្នកសប្បុរសទេអ្នកដទៃឃើញគេជាគេពូលតេះឌីលដល់ពូជពងម៉ែឪទាំងអស់គាត់ហាមបានតែយើងចង់ចាំទៅអត់ធ្វើទេហ្នឹងចារិទ្ធិបន្តទៅគឺសេចក្តីល្អគាត់តែងនាំយើងក៏ឲ្យធ្វើល្អតាំងពីដេកដើរឈោងអង្គុយបង្រៀនយើងតាំងពីភាសាឆ្លើយចាស់ឆ្លើយចាស់ឆ្លើយបាតនោះមិនមែនអែងអញទេអានោះពាក្យអាក្រក់គាត់បង្កើតយើងចាស់បាទភាសាល្អហើយអសប្បុរសដេកដើរឈោងអង្គុយគាត់បង្កើតថានឹងមកដើរកណ្ដាលវោមនុស្សត្រូវសំផ្លូវគេមិនត្រូវក្រោកដើរឈរត្រូវពីត្រូវលូនអោផុតប្រជុំមនុស្សសំយើងក្រោកដើរអានេះគេថាកិច្ចការដែលល្អដែលគាត់អប់រំហ្នឹងអ្វីដែលអាក្រក់គាត់ហាមអ្វីល្អយើងកាន់យកត្រូវចងចាំមួយជីវិតយកពាក្យនឹងច្បាប់មកអនុវត្តសម្រាប់ជីវិតយើងហើយយើងយកពាក្យនោះទៅទូលមានអប់រំកូនចៅយើងបន្តទៅទៀតព្រោះនេះជាសាសនាមួយដែរណាញោមបើយើងពោលជាបល័យថាមេត្តាបេតុសាសនាបល័យពោលអីចឹងប្រែមកថាពាក្យទូលមានព្រានបដៅរបស់លោកឪពុកអ្នកម្ដាយដោយពុទ្ធសាសនាដែរពុទ្ធសាសនាយើងនិយាយថាពុទ្ធសាសនាប្រែជាខ្មែរថាពាក្យទូលមានព្រានបដៅរបស់លោកអ្នកត្រាស់ដឹងយកយកបើខ្មែរពោលអីចឹងដល់បល័យថាពុទ្ធសាសនាបល័យថាមេត្តាបេតុសាសនាជាសាសនាមួយដែរក៏បីចងចាំមួយជីវិតនៅអ្វីដែលលោកព្រានប្រដៅរបស់យើងហ្នឹងបងហើយទី4ទី5កាលបើលោកអស់អាយុក៏ធ្វើមរណកាលទៅកាន់លោកខាងមុខហើយក៏បីយើងកូនចៅឧស្សាហ៍ធ្វើបន់ជូនទៅបុព្វការីជនយើងគឺលោកឪពុកអ្នកម្ដាយឲ្យបានញឹកញយពុទ្ធលោកថាឲ្យញឹកញយ
มันยังตามมือแต่ได้มันยังย่อยประมาณเดบอกแต่ผมปั้นรถถ้าเอายังย่อยเอายังย่อยไม่ดึงก็ยังเราทำไมเมื่อกันเชื่อมยังอ้อยไปแล้วแต่ทั้งไงบริโภคแล้วก็อันนี้จะกรรมได้ยังมันถือบอลเอาที่ชุนตโลกบ้านยังย่อยยังเงียบยังกาก็มาชนะบ้านถือบอลไอ้ตีใบร่องนะปนังเดรองเบอร์แล้วยังเงียบอาจารย์การให้พิจมเป็นเต้ามาเปรกไอโจชนะเต้ามาเปรกครับชุมเป็นมาเปรกโจชนะเปรกโบเต้าบ้านมาทั้งไงเด็กนี่ชวนครับโอ้อาตมาแม่นใหญ่ตุ้งเต้าได้ในยมเงียชวนครับอันบ้านเกิดแม่เอาไปเกิดร้อนเอาเกิดสลับต่อให้ต่อการโลกางมุกอาศัยแต่พอปนพอปาบได้เกิดเพื่อให้นั่งตัวตัวก็สอบพอปนได้คนเจ้าที่อติจูนนั่นก็มันนั่งไงเจ้าบังเกิดมันปานเพื่อบอลพองเพื่อแต่บาปซอยตกนั่งแต่ปานพอไอ้พอเรายังนึกระลึกจูนตัวเกิดบรรยากาศอติก็สอบตอนนี้สลับก็มันประกอบทำบ้านนอนได้อย่างนี้ครบตะเนียมมาเดี๋ยวตัวการเต้าพุ่มเนี่ยบ้านนอนบ้านประตูมาแต่ตัวไปเฉียดดอลก็ได้มันดอลก็ได้ยืมเท่าแต่นึกระลึกเพื่อวันเอาที่จูนตัวโลดบ้านย้อยก็อ้อยลงมือไปเดินกาวกันเช่นยืมกันนึกนั่นนะป่านึกเราแต่ไงเราแต่เป็นอะไรอาดากิดอันนิจกรรมต้องยืมก้อนอันมันนึกเกิดได้ลงมือแล้วยมเนี่ยเกิดมาอย่างข้อไปทำเพื่อบอลจูนก็ได้บ้านยังย่อยบอลในโยมเนี่ยเราทำเพื่อบอลโยมเนี่ยย้อนไม่ใช่ประมาณนั้นทำเพื่อเราแต่ไงพอประสงค์ลูกเต้ากาหาเป็นเด็กบ้านเชื่อมชีวิตโลกปรึกล้างลูกไม่ปาดสเปปาดหมดได้เราเติบเราตามเตียนโยมนายเชตลาไปเก่งโลกอันนั้นบอลเราแต่ไงไปเดินโยมเยียนนองซาสตูมเนี่ยอันนี้วัดประเนียงวัดไอ้เนี่ยพอโยมเยียนเมียนตะกรอไอ้กระดับเรื่องลังไปมาตาเมียนกรอยนะก็ปนนึกไปมันเคยสาบานนะโยมเยียนเมียนกรอเต้กระดับเรื่องลังไปมาตามาโฮบเอ็นแต่ดูเถอะด่าน้องตกมุกเตียแต่ประสงค์ตะเคยยันโนสันดาวเพราะเราด่าเราอาหารนั่งไงเราโยมปกินลูกเติมมาไว้เติมอันนั้นให้บอลได้ยังอติชูนตลงมาได้พวกยังรักตาทั้งไงนึกโลกรักตาทั้งไงอย่างเนี่ยธรรมาสมจมเรียบปัญญาได้เจียดักตื่นพอได้เจียปังหันพระอุปพอเช่นการโยมครั้งเมียตกครอไอ้ปันนึกว่าอัดเคยธรรมาได้โยมเย็นนึกว่ามันเคยนึกมาทานแล้วอาตมาสำแดงเธอไอ้สดับไอ้ปอเราโยมเนี้ยเปิดบอลเอาตัวจูนก็ไอ้บานยังย้อยขึ้นเตรียมดักบาดประเคนประสังนะมาเปิดแต่มาใบมาจะดักตกมุกเตียเตอร์บอกเคยลุกเราชัวไม้พอลุกเราไปอย่างไรแต่เคยตะนามแดดใบหมอที่เราเปิดบอลต้องไปสู้จังไอ้ที่โยมเนี้ยยังเปิดบอลทอมๆบ้าเนื้อจังเขาบอกบอลเลยโปชัดน้องเว้นมันสบายที่จะคอยบอลตะบาดประสองอาการคอยแต่อย่างเงี้ยคือสบายรีอย่างนั้นแต่เธอบอลพัดเพลียมอันกันอยู่เด็กโดยยังเอาถึงบอลน้องจูนเต้าโลกพวกนี้มาได้ไปบอลเราตีที่วันเวอร์นะโดยจริงโยมเนี่ยก็เธอบอลตามภูมิตามสระเกี่ยวยูต้องมาอ้องไอ้เต้ไปเจออะไรอย่างเงี้ยต้องก่อสร้างพัฒนาไปสปอร์ตนอสเปียนไอ้ก็เวรเวอร์ได้แต่ประเกณฑ์อาหารเป็นบ้านช่างหันจำพวกประสงค์คือบ้านเราไทยพอเนี่ยธรรมาสมเป็นโยนโยมโยมแต่นึกมันเคยยังเมียเตรียมสมบัติมาก็โน้แต่นึกว่ามันเคยไปสุดท้ายบ้านยังออกตึกชูนโลกพวกนี้มาได้บ้านแต่ก็แต่ยังเนี่ยทั่วเตี้ยนออกมาทำบ้านโยมเนี่ยเจ้าตลาดโคลนยังออกบ้านเพราะยังออกตึกชูนแต่โลกพวกนี้มาได้บอกไปว่าดังคนยังนึกอะไรเงี้ยยังไม่เนี่ยมือสมัยทำไมก็เติมสาเมาไปก็ติ้งนุ่มจำในยังหมดเงี้ยยังว่าก็ดังจังนะบอก
ទៅទិញមកហូបអាហារយកមកធ្វើសម្លធ្វើអីទៅក៏ទិញនំយកមកផ្ញើកូនមកកូនឃើញម៉ែមករត់ទៅទទួលក្នុងផ្លូវព្រោះសង្ឃឹមថាបាននំចេះណាមកបុរាណនោះថាម្ដាយនឹកកូនដូចចង្វាប្រដេញកូនគិតម្ដាយវិញដូចព្រះប្រែកណងដូចញោមទៅអង្គុយពីក្រោយប្រពន្ធអញ្ចឹងត្រូវគិតទៅកាត់វិញឲ្យបានដូចកាលឲ្យគិតលោកយើងទៅគ្រប់គ្នាហ្នឹងតាមបាននេះញោមញាតនេះនិយាយអំពីមេរៀនដែលប្រពន្ធលោកបង្រៀនកូនឲ្យសង្គ្រោះលោកឪពុកអ្នកម្ដាយខ្លួនហ្នឹងហើយឥឡូវចាប់ពីពេលនេះទៅដោយអបាសកស្រីឆេងណាមានតែញោមញាតធ្វើបន់ឲ្យទិញជូនទៅបើបាសិកាគង់ពេកនេះនៅញោមជូនគ្រឿងប្រសាប្រើប្រាស់ឲ្យគាត់ជូនបានផ្ទាល់ដៃតាមបាននេះញោមញាតអានឹងបានបន់ណាស់ប្រពន្ធលោកថាធ្វើបន់អ្នកប្រាជ្ញលោកថាធ្វើបន់ខែភ្លឺញោមជូនឲ្យគាត់ឃើញគាត់ទទួលយកប្រើប្រាស់យើងក៏ឃើញថាគាត់យកពីយើងជូនក៏គាត់ឃើញថាខែភ្លឺមើលទៅវិញទៅមកបានយ៉ាងមកបានបន់បានអានិសង្សណាសម្រាប់ឧបាសកស្រីឆេងនេះថាធ្វើបន់ខែងងឹតហើយក៏យើងមើលគាត់ក៏មិនឃើញគាត់ក៏មិនដែលមកផ្ទះមកជួបកូនចៅអត់គឺការដែលយើងធ្វើតិកេណានុបទានគឺបន់នឹងឯងក៏ឧទ្ទិសជូនទៅលោកហ្នឹងឲ្យលោកបានអនុមោទនាតែដែលបើលោកទៅកើតក្នុងទីដែលគួរទទួលបានបើទីដែលគួរមិនទទួលបានអត់ទេបងហើយបន់វាបានតែនឹងយើងអ្នកធ្វើនឹងឯងយល់ទេញោមញាតហើយយើងដាក់បាតឧទ្ទិសជូនទៅគាត់បើគាត់ទៅកើតខុសភូមិទទួលមកបន់វានៅលើយើងនឹងឯងអត់ទាំងអស់អត់ទៅណានឹងសូមឲ្យញោមញាតជាបានថាយើងធ្វើបន់ឧទ្ទិសជូនទៅអ្នកស្លាប់ហើយដូចធ្វើបន់ខែល្ងាចមើលវាមិនឃើញបើជូននេះបានអានេះបន់ខែភ្លឺមកហើយទៅហើយម្ល៉េះហើយកូនចៅទាំងអស់ឧបាសកអាស្រ័យឆេងទៅបាត់ហើយនៅបាសិកាកពងភេងដែលនៅហ្នឹងបណ្ណាអាត្មាជឿថាកូនចៅទាំងអស់មិនខ្ជិះខ្ជាមិនរែងនៃចិត្តទេប្រកបជាតែរសាយកចិត្តទុកដាក់ទំនុកបំរុងលោកដែលលោករស់នៅមិនអោយលោកព្រួយលំបាកអីទេបងអាត្មាមានជំនឿថាអាត្មាធ្លាប់ដឹងធ្លាប់ឃើញបាសកគង់ភេងអស្រីឆេងកើតជាពុទ្ធសាសនិកអ្នកកាន់សាសនាកើតជ្រះថ្លាបងគឺតែមិនមែនជ្រះថ្លាតែប្រសង់នៅស្រុកស្ទូកនៅសម័យអាត្មានៅសៀមរាបដែលស្គាល់គាត់មកគាត់រាប់អានទៅតាំងពីកើតនៅជាមានទៅរៀនធ្វើសមាធិស្មើអីជាមួយអាត្មាហើយក៏រាប់អានរឹងពីត្រឹមនឹងឯមកទល់នឹងក៏អញ្ចឹងនេះជាអ្នកកាន់ពុទ្ធសាសនាដ៏ច្បាស់ហើយបងនេះអាត្មាសំដែងពីអ្នកដែលលះលោកទៅហើយបើឥឡូវយើងគិតខ្លួនយើងវិញញោមញាតដែលយើងត្រូវតែស្លាប់ដោយគាត់ដែរហ្នឹងអត់ទៀងទេណាញោមញាតចឹងណាបើសក់ស្រីឆេងក៏ទទួលមរណកាលកាលនោះជួនកាលយប់នេះជួនកាលស្អែកនឹងជាណាមួយក៏អត់ទៀងណាមានដឹងថាម្នាក់មានថាដឹងថាអញស្លាប់ថ្ងៃណាខែណាឆ្នាំណាអត់ដឹងទេប៉ុន្តែសេចក្តីស្លាប់គឺវាប្រកបជាមានតែយើងអត់ដឹងថេរវេលាដែលត្រូវស្លាប់ត្រង់នឹងឯងដែលព្រះសម្មាសម្ពុទ្ធលោកទូលមានព្រាបដៅយើងអ្នករស់បានទេញោមញាតឥឡូវយើងគិតខ្លួនយើងវិញឥឡូវអភ័សតាងនៅមុខយើងជាងោហើយគឺអបាសកស្រីឆេងគាត់នៅសាកសពនៅមុខឲ្យយើងមើលយើងពិចារណាពុទ្ធថាអតាណាឧបមង្កត្វាយកខ្លួនយើងទៅធៀបនឹងខ្មោចយកខ្មោចមកធៀបយើងហើយយើងជាក៏ជាបេក្ខភាពរបស់ខ្មោចដែរប៉ុន្តែនឹងថ្ងៃណាខាងមុខនឹងទៅជាខ្មោចដូចតែគាត់ចឹងហើយនេះលោកឲ្យគាត់ចឹងញញែកគាត់មើលមកលោកឲ្យពិចារណាឲ្យកើតសង្វេគដូចជាញោមញាតាញ់បាំងស្គលពាក្យថាបាំងស្គលឧទ្ទិសជូនដល់ទៅបុព្វការីជនដែលរៀនលោកទៅហើយពិធីបាំងស្គលនេះគឺដូនតាយើងទៅណាលោករៀបចំណាញោមញាតអានេះเขาខ្មែរទេរៀបចំបើបាំងស្គលនៅក្នុងគម្ពីរបត្រៃដកមិនមែនដូចយើងសប្តាហ៍ថ្ងៃទេ
bằng sọc cô nâng bàn ni thập bề sóng ở đây lô thưa thủ đông lô từ tua tổ rơ dâu sầm quan cần đai sầm quan nâng tôi cái đây thông cái đây để nhôm nhiệt cần quật cần quên cho tổ tam thông sẵn ram tham ai bây mà gia tiết đó tôi chạ vô snap đây cái rung sập từ chào lần bởi vì sang mai bà bút nâng sập slap ở cái rung nâng vô từ chào cái nóng pri ti bài chà đây cái tham ti bài chà cứ pri đây cái chào không ai sẵn cho anh em vô tôi pháp cái đó để vô tôi chào không rồi tôi có cái ai mà tôi cho ai về tôi xí đâu ôi chẳng ra bảo bây đi nấu tí bê nhiều tí bê sắp hai nữa nhá ở tầm miền mà nơi sắp đi sai như tao cái tôi cặp bên liệp là cái khẩu bên sạch màn mò xì râm ơn nhiều nhiên bảo thầm màn nông mà nô ăn lại như thế nô yêu khmoi ở cái cặp bên liệp cái nét cái nát nó bỏ tôi thầm màn xì cái thế chẳng thế nào tí bê vô tôi cặp được đọc ở đây dương thế bảo anh nên chẳng nên sầm rạp dương cọp dương đòn chẳng lô tôi chạ tôi vô sầm bọt snob để cái rung sập tôi chào rồi và tôi chạ vô snob tôi tiếc công miền công rật tôi là sập trong việc tranh tu tranh chiêm tam cho mò tôi việc tôi bật lại sầm bọt snob nó anh nước ban tôi chạ vô bàn mọi snob cho tôi chào với anh tôi vô bàn này bạn tôi vô sầm bọt snob đây vì bật lại tôi đòi tu đòi chiêm đây vì tranh mò nó quê tiếng bom buôn nó nhiều nhiên vô tôi bầu tôi cua hal bây giờ mà sắm bọt tôi lột lập chạ vô sầm bọt snob ở đây nó vô tôi thuê chơi bò nó cái đấy mà hà mịt bằng all màu bao giờ tôi lột tôi bầu cuộn tôi đem chơi lột cái nào anh ấy gặp bằng sổ cô pra tha tôi rư tôi vô sầm bọt đây cái cổ quên cho sẽ cái đây là lại như thế là hốt đó là snob đây cái rung sọp gạo chạy vào bằng sổ cô anh ấy gạo chạy vào bằng sổ cô nhưng mà bằng sổ cô nó nhung sầm bọt rồi tôi vô một đề chiếc kia tôi ăn men cái tuồng đấy vào tôi rồi bán chia một đề chiếc kia tôi thông tôi mang phần chạy vào để tận đọc bàn nó gạo chạy vào bằng sổ cô chạy vào bằng sổ cô nó nên phải cá sọp bộ lục pra krom lục pra chạy vào bằng sổ cô Asal ini man samai mui baka sab luk cah ceria tau hai luk pra chạy vào bằng sổ cô nó pra về thuần bị đôi phui nhất là nhiều nhiệt nó sầm bọt trắc vào sờ đau khoang tôi đề to này nó ăn lo đấy ada chôl tàu vài cung presama sầm bọt lục hơi cá sấu pra chạy vào bằng sổ cô lục miền miền ta tăng cá sấuรูปเรียงกายเฉลี่ยตรงกรรมกริยาปราจีวบังสโกในทุกวันนะเปล่านายพระพุทธเราเอาเรียกบังจีวบังสโกเตอร์โลกนอกจีวปีพระอังลงนั้นเอาตัวกาสับปฏิญาณกาสับปราเอากาปฏิจีวปราสับไงอุสนาจ้ะขนมปูพระอรหันต์ยศาวะเอาเมียนแต่กาสับแต่ปานตะตูนจีวปีพระสัมมาสัมพุทธตัวปราบจารณะนั่นจำเนียบางจังได้สาพระองค์ตรงพระเมตตาแต่เคยแต่เชรียแต่ตัวปราจีวบางสโกลุทุกวันนะพ่อนี่ยัยเป็นบางสโกลจังเตะแต่บางสโกลสับทั้งไงนั้นยังรีบเตะพ่อไม่บางสโกลตามแต่ขนมปัตไตรไปดอกนังเตะพอบางสโกลไงเตะติมันผสมมาโซนบางสโกลอันนั้นโดนตายังเตะโลรีบจำไปทีเนี่ยย้อนเลยยอมเงียบขนมไปดอกอันเมียนเตะบางสโกลยังแบบบ้านตัวเรื่องยศสมบูรณ์นะวันมาสองมาโซนอัพไปเติมพกสลาได้บางสโกลได้ทำบางสโกลไอ้ขนมไปที่บางสโกลเนาะโยมเนี่ยแต่มันย้อนสมาร์แต่ลูกโซเธอเนาะเป็นจุนตัวขโมยไม่แน่นะโยมเนี่ยโซนไอ้โยมเนี่ยอันนั้นสลับนะสลับต้องเป็นการสังเวยเป็นภาษาอังกฤษลุ่มได้แพร่เชี่ยแบบไม่พอโซนแต่อะไรไอ้นายโยมเนี่ยสลับอันเป็นย้อนในปีศาจอะไรแต่โซนไอ้โยมพิจารณาทำไมอันนั้นไม่ย่อยจานภาษาโซนอันเดียวจะสังขารา
ឲ្យចាប់ក៏សាធុទៅមិនដឹងស្អីអនិច្ចាណាប៉ុន្តែថ្ងៃមានប្រសង្ឃលោកសូលលោកប្រែខ្ញុំញាតិយល់ចាប់ស្ដំមកសង្វេយធ្វើនេះគេសូទៅឲ្យខ្ញុំញាតិស្ដាប់ទៅវាកើតសង្វេយដោយអនិច្ចាវត្តសង្ខារាឧបាទវិយធម្មនោបច្ចេត្វានរិច្ឆន្តិទេសម្បសមោសកលចឹងតែសង្ខារធ្វើទាំងឡាយមិនទៀងមែនពេញមានកិរិយាកើតឡើងហើយនឹងវិនិច្ឆ័យទៅវិញរលត់ទៅវិញជាធម្មតារមែងតែកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងសូត្រឲ្យញោមញាតអ្នករស់នឹងតើស្ដាប់ពិចារណាថាសង្ខារទាំងឡាយតែកើតហើយវារលត់ហើយបើកើតវារលត់អាណាកើតចាស់ជាស្លាប់អវិនៅក្នុងត្រៃលក្ខធម៌នឹងអនិច្ចំទុក្ខអនត្តាឲ្យពិចារណាឃើញចឹងដល់តែវារលត់សង្ខារទាំងអស់ហើយទៅវាចប់បើមិនរលត់ទេវានៅតែកើតយ៉ាងឯងពវិលឲ្យយើងពិចារណាអញ្ចឹងបងអត់ឲ្យលោកសូត្រអាយុឧស្មាចវិញ្ញាណังជាកាយ៉ាងជាអន្តេមੰនឹងឲ្យយើងស្ដាប់ថាចាអាយុក្តីគ្រឿងធាតុក្តីវិញ្ញាណក្តីហ្នឹងបងតែកើតឡើងហើយវារលត់ទៅវិញណាលុះតែរលត់ទាំងអស់ហ្នឹងហើយទៅបានសេចក្តីសុខនោះសូត្រហើយលោកសូត្រអយថាតន្ទេណាធៀបថាគង្វាលគោគៀងគោទាំងឡាយទៅកាន់ទីគោចរដោយអញ្ញាគឺដំបងរំពេចយ៉ាងណាមិញហ្នឹងជារាគឺសេចក្តីទ្រុឌទ្រោមក្រឹមគ្រាក៏គៀងនៅអាយុរូបរាងកាយមនុស្សឲ្យទៅទ្រុឌទ្រោមក្រឹមគ្រាទៅកាន់សេចក្តីស្លាប់ដូចគ្នាសូត្រឲ្យញោមញាតស្ដាប់តែស្ដាប់ឲ្យវាកើតសង្វេគស្ដាប់បានទេញោមញាតឲ្យកើតមកលោកណាស់ទឿនអញចឹងតើសូត្រស្ដាប់ញោមញាតអត់ដឹងលោកសូត្រតែបល័យស្មានតែសូត្រឲ្យខ្មោចមែនទេគេសូត្រឲ្យមនុស្សរស់ដែរស្លាប់ថាស្ដាប់ទៅតែកើតជាខ្មោចតែมันអាចស្ដាប់ធ្វើឲ្យបានទេញោមញាតបងតែនឹងឲ្យយើងសង្កត់វេទនាទៅញោមញាតខ្លះដែលបានពិចារណាទៅគឺចិត្តនឹងវាចប់ពោលទៅក្នុងត្រៃលក្ខធម៌ហ្នឹងពោលគឺអនិច្ចំរបស់កើតហើយហ្នឹងវាមិនទៀងវាមិនទៀងទី2ជាទុក្ខរបស់ណាទុក្ខមិនរបស់ខ្លួនយើងពិចារណាឃើញភ្ញាក់រលឹកនឹងអាយុសង្ខាររបស់ប្រខ្លួនទៅក៏ខំព្យាយាមធ្វើកុសលសាងសន្សំកុសលខ្ញុំញាតិយល់ទេទៅទីបាំងស្គលចឹងទេណាបងបាំងស្គលសប្តាហ៍ថ្ងៃនេះគឺដូនតាយើងទេលោករៀបត្រង់នេះបានមានពាក្យថាពុទ្ធសាសនានិងខ្មែរតែបាននេះខ្ញុំញាតិពិធីបាំងស្គលនោះខ្មែរទេដូនតាយើងរៀបពុទ្ធសាសនាអត់មានទេតែបាននេះខ្ញុំញាតិបានលោករៀបទៅវាសមរម្យដែរឲ្យយើងស្ដាប់យើងពិចារណាដល់យើងស្ដាប់ធ្វើនឹងរួចហើយបានយើងឧទ្ទិសកុសលនោះជូនដល់ទៅបុព្វការីជនរបស់យើងគេហៅថាពិធីបាំងស្គលអញ្ចឹងបងនឹងសូមឲ្យញោមញាតគ្រប់គ្នាទាំងអស់នោះយល់អំពីពុទ្ធសាសនានោះបំឡាយសូមឲ្យញោមញាតកុំភ្លេចអសណាបងចាស់ចាស់ហើយគឺចាស់ចាស់អស់ហើយបងនៅតែមួយទេនៅតែស្លាប់ទេញោមមកស្លាប់នឹងថ្ងៃណាទេក៏អត់ប្រាប់យើងផងណាអញ្ចឹងយើងត្រូវត្រៀមប្រុងប្រៀបពុទ្ធលោកសម្ដែងប្រាប់ผู้ភិក្ខុថាមនាលភិក្ខុទាំងឡាយអាយុរបស់មនុស្សទាំងឡាយនេះតិចណាលោកប្រាប់តែពុទ្ធដីកានេះជាង 2000 ឆ្នាំហើយណាញោមនិយាយតាំងពីលោកនៅថ្ងៃលោកប្រាប់តែអាយុរបស់មនុស្សទាំងឡាយនឹងតិចណាចាបើថាសត្វដែលត្រូវទៅកាន់បរៈលោកគួរសន្សំកុសលគួរប្រព្រឹត្តព្រហ្មចរិយធម៌នេះលោកប្រាប់ទៅឲ្យសាងសន្សំកុសលគឺធ្វើបុណ្យធ្វើកុសលហើយព្រហ្មចរិយធម៌គឺប្រព្រឹត្តក្នុងសិលក្នុងសមាធិបញ្ញាណាលោកប្រាប់ថាសត្វដែលកើតហើយឈ្មោះថាមិនស្លាប់មិនមានទេលោកប្រាប់ចឹងសត្វដែលកើតឈ្មោះថាមិនស្លាប់មិនមានទេមនាលភិក្ខុទាំងឡាយមនុស្សរស់នៅយ៉ាងយូរបាន100ឆ្នាំនេះក៏សំដែងចឹង
ឬថយចុះបន្តិចក៏មានលើសជាងបន្តិចក៏មានបើវាមានតែថយចុះហ្នឹងឯតែ100នឹងលើអត់មានទេនៅផ្សារស្ទូងនេះមកប្រហែលនេះយាយដែលអាយុ100តាអាយុ100នឹងជាង100ប្រហែលនេះណានេះបាសក់ស្រីឆេងបានតែជាង80ក្រោម100ប៉ុណ្ណឹងណាដាក់ទឿនយើងកុំឲ្យប្រហែលទ្វេយើងរស់នៅកុំឲ្យប្រហែលទ្វេព្រោះអ្នកដែលលះលោកទៅកាន់លោកខាងមុខមានអីមានផលប៉ុននឹងបាបណាឯជាគ្រឿងទីពឹងរបស់ខ្លួនអញ្ចឹងទៅប្រាប់តែអញ្ចឹងរស់នៅយ៉ាងយូរត្រឹម100ឆ្នាំឬថយចុះបន្តិចលើបន្តិចក៏មានតែប៉ុណ្ណឹងឯងអាស្រ័យនេះពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធលោកដាស់តឿនបើលោកសម្ដែងប្រាប់ពុភិក្ខុតែនៅញញែបើពុភិក្ខុក៏ដូចតែយើងបរិស័ទដែរត្រូវគិតត្រូវពិចារណាអញ្ចឹងវិញអ្នកដែលលះលោកទៅមានទីពឹងអីញោមហើយក្នុងពុទ្ធសាសនាលោកថាមានតែបុណ្យនិងបាបប៉ុណ្ណាឯងជាញាតិជាផៅរបស់ព្រះយើងអត់មានអីទេសម្រាប់របស់ដែលក្រៅខ្លួនអត់គ្មានអ្នកណាផ្ដល់អីជួយយើងបានទេអត់បានដូចជាបាសក់ស្រីឆេងមើលគិតមុនអនិច្ចកម្មនៅកូនចៅក្តីញាតិមិត្តក្តីមកគ្រាន់តែអើតមើលទេក៏អត់មានពិធីអីជួយទេខ្លាំងណាស់ក៏នាំគ្នាសូត្រធ្វើចម្រើនពុទ្ធគុណធម្មគុណជាសូត្រសម្លេងអាចក៏លឺប៉ុណ្ណាទៅជួយអត់បានជាការក៏ចាប់យំបានទៀតផងព្រោះមនុស្សដែលចិត្តស្លាប់ឲ្យទ្វាទាំង5នឹងបាត់ចិត្តអស់ហើយណាញោមញាតិបញ្ចទ្វារាវចនៈបាត់ចិត្តអត់ទ្វាទាំង6បាត់ចិត្តអស់ហើយណាបងអត់មាននៅទេណាហើយមនុស្សចិត្តស្លាប់ហើយភ្នែកមើលអីអត់ឃើញទេញោមគេមកដាស់ឡើងសទេបងញោមញាតិយកពន្លឺយករូបអីទៅឲ្យមើលអត់ឃើញទេបាត់ហើយទ្វាទាំង5ហ្នឹងបាទចំមកញោមញាតិធំក្លិនអីយកក្លិនក្អូក្លិនឈ្ងុយតែអត់ទទួលបានទេទៅជាតិសំឡេងអីក៏អត់ឮទេបងបាត់ចិត្តអស់អណ្ដាតយករស់ជូរប្រៃអីទៅដាក់ក៏អត់ទទួលបានទៅឈប់ដឹងថាប្រៃតែជូរហើយកាយនេះសំបីណាទៅស្ទាបប៉ះពាល់ក៏អត់ដឹងចាបាត់អស់គេថាបញ្ចទ្វារាវចនៈបាត់អស់ចិត្តអត់ទទួលបានទេចាសួរថាបើចឹងនៅស្អីថានៅលើមโนចិត្តរបស់ព្រះយើងឈ្មោះ3ណាញោមញាតិមួយឈ្មោះថាចិត្តប្រែមកថាសភាវៈដែលចេញសំរឿងចិត្តដើរប្រមូលរឿងសពបែបសពយ៉ាងរឿងមួយចូលមករឿងមួយចេញផុតទៅរឿងមួយក៏អត់ចេះទំនេរទេចិត្តរបស់ចិត្តទំនេរគឺរឿងវាចាក់ចូលបន្តទី2គេហៅវិញ្ញាណនេះដែលទទួលយករូបតាមភ្នែកសម្លេងតាមតិចក្លិនតាមច្រមុះរសជាតិតាមអំណាចការប៉ះពាល់តាមគេហៅវិញ្ញាណអ្នកទទួលដឹកដល់ពេលចិត្តស្លាប់អស់ហើយចិត្តក៏អស់វិញ្ញាណអត់នៅមโนគឺប្រអប់វាដូចខ្សែអាត់ដែលគេថតឲ្យនៅក្នុងនោះទាំងអស់ញោមញាតិរឿងរ៉ាវយើងធ្វើអីពីកាលណានៅជាប់ទាំងអស់ចិត្តវាទើបច្រកចេញមកទទួលបានវាត្រេះរីក្នុងនឹងឯងមកតែរីក្នុងអត់ទៅណាតែរីនៅក្នុងប្រអប់នោះដែលថតរឿងរ៉ាវទាំងជិបនឹកឃើញទៅបន់នឹកឃើញបាបអើយចិត្តតែរាវរទៅបើថានឹកឃើញបាបអត់ដល់ពេលលះទៅកាន់ទុគតិបើនឹកឃើញបន់ហើយលះបង់ទៅកាន់សុគតិបើនឹកឃើញពីបាបទៅតែម្នាក់ឯងនៅក្នុងអាយៈព្រោះនឹកឃើញទៅបាបដល់ពេលចិត្តស្លាប់ដែរស្លាប់វាមាននិមិត្ត3មួយគេហៅកម្មពីរគេហៅកម្មនិមិត្តទី3កតិនិមិត្តកម្មគឺយើងមើលឃើញខ្លួនឯងដូចខ្ញុំញ៉ាំអង្គុយមើលទូរទស្សន៍ឃើញខ្លួនឯងផងឃើញកំពុងធ្វើការងារផងឃើញទាំងកម្មទាំងរូបទី2បាត់រូបហើយបើវាដល់ឆ្លងផុតពីនឹងទៅថាចូលកម្មនិមិត្តបាត់ឃើញខ្លួនឯងឃើញតែផ
ផលដែលធ្វើហ្នឹងផងរបស់ដែលធ្វើដល់តែទៅឆ្លងផលកៅកតិនិមិត្តឃើញផលរបស់កម្មបើនឹកឃើញពីអំពើបាបក៏ឃើញពួកខ្ញុំបបាលឃើញភ្លើងឃើញខ្ទះដែកស្ដីអីទៅឃើញសត្វក្អែកអាត្មាទៅដែលជាផលរបស់កម្មបញ្ចេញឲ្យឃើញអូចុះបើនឹកឃើញពីបាបអភិបត្តិចិត្តនឹងវានៅក្នុងនឹកឃើញទៅវាបង្កើតនិមិត្តឲ្យឃើញហៅកតិនិមិត្តឃើញប្រាសាទឃើញវិមានឃើញទេវតាឃើញគេយកក្រេស្នែងអីយកមកហែមកទទួលអានឹងจะឃើញកតិអបនិមិត្តអបើឃើញត្រង់បាបតែអាចចោលទៅកាន់អបាយបើខាងបនទៅឃើញគេយកក្រេស្នែងឃើញវិមានទេវតាមកអស់ទៅកាន់សុគតិអានឹងនិមិត្ត3ហ្នឹងអ្នកណាក៏ត្រូវតែមុននឹងស្លាប់ត្រូវតែជួបប្រទះទទួលនៅនិមិត្ត3ព្រោះនឹងអត់មានអ្នកណាជួយបានទេញោមគឺទីពឹងខ្លួនឯងណាមកនេះសុំឲ្យជ្រាបចឹងបងបានថាឲ្យញោមញាតខំសន្សំសេចក្តីល្អបាបអ្នកណាក៏មានដែរញោមញាតមិនអត់ទេពីក្មេងមកហ្នឹងបើខ្លះធ្វើបាបតែទៅបន់វិច្ច្រើនតែខ្លះធ្វើបន់តែបាបវិច្ច្រើនចឹងម្ល៉េះបានលោកឲ្យយើងអប់រំចិត្តដោយសមាធិធ្វើចិត្តឲ្យរឹងមាំក្នុងសមាធិដើម្បីលុបបំបត្តិនៅសេចក្តីអាក្រក់ដែលធ្វើឲ្យកុំនឹកកុំនេះវាឲ្យនឹកតែពីសេចក្តីល្អគឺកុសលធម៌ដែលយើងធ្វើមានសិលមានទានអីទាំងអស់ព្រោះដែលយើងបានសន្សំហើយនោះកុំឲ្យភ្លេចព្រោះដល់ពេលត្រូវនឹកត្រូវរលឹកបងមានតែបុណ្យនិងបាបដែលជាទីពឹងរបស់បញ្យើងបងពីបនបាបនេះយើងមានបេះចោលអត់បានទេណាលោកធាឧបមាដូចស្រមោលរបស់ញោមដែលជាប់ខ្លួនបើញោមបេះស្រមោលចោលបានបេះបនបេះបាបចោលបាននេះលោកប្រាប់តែពួកជាប់ខ្លួនណាតាមឲ្យផលអ្នកដែលធ្វើបាបក៏បាបនឹងឲ្យផលអ្នកធ្វើបនក៏បនឲ្យផលនឹងមានប៉ុណ្ណឹងមានតែប៉ុណ្ណឹងឯងបានលោកសំដែងក្នុងអភិណបញ្ញវេទកម្មសកោមហេដែលយើងមានកម្មមានការងារជារបស់ខ្លួនកម្មទាយាតោណាបងយើងមានកម្មនឹងជាទ្រព្យមេរដករបស់ព្រះយើងអាទ្រព្យមេរដកដែលយើងមានក្នុងលោកនេះហ្នឹងមិនប្រកាសជារបស់យើងទេតែយើងងាប់ទៅអត់យកទៅរួចទេបើកម្មជារបស់ត្រូវឲ្យជាប់ខ្លួនយើងមកយ៉ាងជាប់ទៅផងកម្មយោនិកម្មនោះឲ្យជាកំណើតអាក្រក់ល្អទៅពីកម្មនឹងឯងទៅកើតទៀតកម្មពន្ធធូបកម្មនោះជាញាតរបស់ផងយើងគ្រប់គ្នាបើញាតដែលនៅរស់នេះរាប់អាននេះបានតែមនុស្សទេទៅដល់លះលោកទៅញាតនឹងអត់បានទីពឹងនេះបានទេមានតែកម្មគឺផៅពងគឺញាតឯតាមរក្សាយើងឲ្យផលយើងកម្មទាយាតោនោះកម្មពន្ធធូបនោះណាបងកម្មនោះជាញាតបានកម្មបដិសារណកម្មជាគ្រឿងរលឹកនឹកឃើញនោះដល់ពេលជាស្រាប់នឹកឃើញហើយបងនឹកឃើញបនបាបដែលអញធ្វើមានតែប៉ុណ្ណឹងឯងយកញាតនេះជាមេរៀនដែលព្រះសម្មាសម្ពុទ្ធលោកបញ្រៀនឲ្យយើងអប់រំបន្ទុំកាយវាចាចិត្តរបស់បញ្យើងគ្រប់គ្នានោះក៏ដើម្បីឲ្យជីវិតថ្មីរបស់យើងក្នុងបដិសន្ធិវិញ្ញាណពេលដែលស្លាប់ទៅឲ្យបានទៅកាន់សុគតិព្រោះកុំឲ្យទៅកាន់ទុគតិហ្នឹងផងឲ្យលុបបំបត្តិផងគឺសូមឲ្យយើងញាតិជ្រាបយល់អំពីពុទ្ធសាសនាហ្នឹងបើចង់មានតែខ្លួនឯងទេយើងមានទីពឹងខ្លួនណាបងអត្តាហេអត្តនោនេតហោពុទ្ធលោកប្រាប់ហើយខ្លួនទីពឹងខ្លួនគឺយើងធ្វើអំពើដោយកាយដោយវាចាចិត្តជារបស់ប៉ុនខ្លួនយើងផងជាប់ក្នុងខ្លួនយើងអត់ទៅណារួចទេតែធ្វើអាក្រក់ក៏អំពើអាក្រក់នោះវាឲ្យផលធ្វើល្អគឺអំពើល្អឲ្យផលឥតមានណាមកឲ្យយ៉ាងទេនេះសូមឲ្យញោមញាតបងយល់អំពីពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធលោកទូលមានព្រានបដៅយើងទាំងអស់គ្នានឹងផង
nhung công tơ sầm bông sầm rong hao ba rồi mấy sa chẳng bằng ba rồi mấy chui ở ba chui ba để bỏ ở chui mà để bỏ và nhung nhiệt hệ cho đó đâu tao miền chấm nửa nhảy mau bị nhung nhiệt man sập thừa rồi bao bọc phôn man sập tới việc ọt cardปัญญา nâng man là thừa tây sana đấy chia cầm để thi để bắt đầu ปัญญา ở nhung nhiệt để sập vô đằng làm pi Phậtศาสนา nè cho bà lơ mà nô thá tiền ở với sâm tiền thừa tây sana thế bỏ sân đây thừa tây sana thôi chỉ tiền anh nhôm sập có cả ปัญญา đừng không đừng trâu ở với để vừa mau về trem trâu ai liệp bằng bà và nhôm nhẹ cái chập chấm bẹ cái lằng nó bỏ ở liệp bằng bàn thế nâng thà mà sâm đây nhôm công tục pưng ở ati tiệp cái cao ở tàu đuôi thế bỏ ở chui bàn thế mà nên là pưng luôn ai nè cài về trà chặt đồng nhẹ không vừa on xong cộ sao là tơ tao bán thì pưng luôn ai chui luôn ai có rầm đọc luôn ai chẳng bàn sáu thì pưng luôn ai là mà đây nhôm nhiệt bộ phận này thà phi cầu về ăn tạ thì pa về hạ rồi tha ăn tạ sạ na ăn nanh nhẹ sạ na tham niệm của tương lai cho dùng luôn ai chỉ có dùng luôn dân chỉ có thì pưng luôn ai cho dùng luôn chỉ thì pưng công dùng nè đó thì mau chỉ thì pưng lại ăn bànมันมาแต่bộ phận luôn sân đạiปรับจังบอกnhôm nhiệt vô lẽ ai bỏ ngập bàn chânนักค้าคือยกรุนเรื่องเจติเปิงบอกโดยเจรัตนะขนมพระพุทธศาสนาเนี่ยรัตนะพุทธศาสนาพระพุทธประเทศประสังสัตมนุษย์ทั้งอ้อนนั่นยมเยียนพระพุทธก็เชื่อมนุษย์ประสังก็เชื่อมนุษย์ประเทศเชื่อตริสไดปริยาอันนี้เขารัตนะขนมพระพุทธศาสนานะบ้านโลกรัตนะดอตีขนมโลกในเมียนชราโรยชราเปิดนาแต่รัตนะทั้งอ่อนนั้นมันสมานุพุทธรัตนะธรรมรัตนะสังฆรัตนะเตยเยียดรัตนะทั้งอ่อนนั้นโดยชาโรคอาระเตเปรเนี่ยตาสัตตเจรัตนะที่ปึงระบมโนแต่อ่อนปานเดมรัตนะอมินโดยพุทธรัตนะธรรมรัตนะสังฆรัตนะเตพระพุทธรัตนะธรรมรัตนะนั่นคือพระพุทธโลกเป็นเรียนมโนไอ้ที่ปึงรุนไอเมียเกียร์ตระปัดในปัดคือประเทศนั่งเชื่อเมียเกียร์ตระปัดในปัดอะไรประสังเชียสายปนเชื่อปนอย่างแค่ให้ก็โลกสำแดงเธอปรับแต่โยนเงียบเป็นยอดมีพุทธศาสนาบรรรัตนะนั่งประสาวิสัยวิสาเชียงรัตนะนานาดติเราเลือโลกนี่ก็อันนั้นเราจงคล้อยเป็นเชี่ยปรับโยมนะปนังไอ้นะโยมนะหอมทะเบิกรุนไอ้ก็ก็ยังเธอเทศนาขนมกรรมวิธีปนสอบเชียปนักไก่สอบออกมาสอบสไลเชยก็ได้ตัวตูลอันนี้จะกรรมเจ้าบอกอันนั้นทั้งไงมาการแค่ซอยเราทั้งไงมาไปแค่กัญญาชามปีเปิ้ลปรามโรปีเปิ้ลไปปรามในบ่ออันนั้นเรียนยุบโมงดอกมวยปราม50 นาทีพวกเราชนในยุค80 ใบยังไงก็80 ใบปนการเทศนาเนี่ยธรรมะสมบัติเชียร์นะพอทำบันตีออยบาสอเชนอาศัยเชนสลับเตก็อันสลับไปบ้างคือที่ออยโยเงียระกันเนี่ยเทศนาเชียร์คือหนักตื่นนำมาได้โยเงียแต่ก็คิดถาธรรมะมันติสนาออยบาสอสไลเชนสนามเข้ามาทวันนึงถึงไม่เอากระสนับปานเด้ก็เปรียบมันออตวายนั่งบางจังคือเรื่องในสำคัญคือโยมเนี่ยต้องออกกันเนี่ยอย่างไรแต่อาตมาเตาดักตื่นตูนเมียนปริ้นบัดเอาก็มาเอาโยมเนี่ยไปเป้แต่มาในโยมเนี่ยอาบาสระสลายเช่นกับตัวกรมไอ้กาจาชีสลามเยอะนี่น่าแต่มวยแต่กาจาชื่อร้านน่าแต่มวยแต่กรมไปก็จะวันนั้นจะเธอเทศนาได้สำแดงขนมกรรมวิธีนี้ก็สมอติกษาพรบอนในการติดธรรมเตียนในจูนเฉพาะบาสะสไลเชนหนึ่งปกประการในจวนดเตยบอระปกรมครัวซาสับในโยเนียนก็สัตเมียนปกประการใน
ชวนได้ในกิจกรรมได้ยืนต่ออันนี้สมอติสายกับสารมาปนจูนเราปมประการชวนต่างอ๋อเมียนมาสะสไรเชยเจดามสโลกทัตตีนากันไรนาสมไอโลอันโมตเนียตัวเนาก็สารพอปนได้เพรเยียนังคนชาวเยียดมิตรสำนักตรีเลียนต่างอ๋อเอาติจูนตัวโลกพอโลกเป็นจันเอาประการนามุยกระโจสมรัยจะตามติจันระว่าโลกเจ้าหน้าพันมายาเตก็สมจูนโปสับสาตุการอันยมเยียดเนี่ยสลับต่อกันเนี่ยสมอัยจมรันลุดเลือกโดยปัญญาสามารถในยมเยียดมาเป็นมุนไม่นึกมันเคยบอกสลับเธอเทศนาเนี่ยนึกเคยชีวิตใครเคยนะจนอันยมระรู้รันมันเต้นฟื้นเตียนก็ฟื้นเต้าเป้ามันเต้นเมียนเซลก็ซาเซลเต้ากรันจะครึ่งที่เปิ้งระบาดปัญญาไปเรียนโลตกางโลกขมุกน้อยเชี่ยวปดลูกดักตื่นเราปูปิโคอย่างไอ้แต่เนี่ยเดตราสัตว์เดตราตกันประลูกปูฟื้นกุศลหนึ่งประพฤติพระมจริยเธอป่อพระมจริยคือการฟื้นเซลการจำรันในตาเพียวเนียกุศลคือยังผมเป็นเตรียมใจลูกดักตื่นยังบ่คำเสมอแต่มันเสมอก็เมียนไอ้เต้กันตัวโลกข้างมุกเมียนโยต่อบาปเท่านั้นไอ้ป่อพระเจ้ายกบนเต่าบานสิกได้สอบยอมโยนแล้วไอ้ป่อเจ้าเตือนเทศนาขนมโอกาสนี่ก็สั้นน้ำมันถ้าจับแต่ปนไอ้เอวัง